ពួកយើងចង់បញ្ជូនទៅន័យខ្លះជុំវិញបញ្ហារស់នៅរបស់បងប្អូនតើជីវិតគួររស់នៅបែបណាបើតំណាជាបងប្អូនរស់នៅដោយប្រើទិន្នន័យចាស់ពីកន្លងមកដែលផ្ដល់ដោយដូនតារបស់បងប្អូនជាទិន្នន័យដែលផ្ដល់ឲ្យបងប្អូននៅដំណើរត្រាត់លើវិថីជីវិតហ្នឹងយើងយល់ឃើញថាប្រទេសយើងមិនខ្លាចទៅជាប្រទេសរុងរឿងអីរួចគេទេពួកប្រទេសមួយសង្គមមួយវាត្រូវផ្គុំឡើងដោយប្រជាប្រដ្ឋនៃប្រទេសនោះហើយបើប្រជាប្រដ្ឋនៃប្រទេសនោះមិនដឹងពីបុព្វហេតុនៃជីវិតរស់នៅត្រាត់លើវិថីនៃជីវិតសួរថាតើសង្គមនឹងវាខ្លាចទៅជាសង្គមដែលមានអរិយធម៌រុងរឿងយ៉ាងម៉េចនឹងកើតដោយពួកយើងព្រួយបារម្ភខ្លាចសង្គមរបស់យើងខ្លាចទៅជាសង្គមអន់ថយពួកយើងចង់ផ្ដល់មូលដ្ឋានក្នុងការពិចារណាអំពីបញ្ហាជីវិតឲ្យបងប្អូនយកទៅពិចារណាខ្ញុំចង់និយាយអំពីកតិរបស់អ្នកប្រាជ្ញលោកយៈបន្តិចឲ្យបងប្អូនពិចារណាដើម្បីឲ្យបងប្អូនមានសទ្ធាជ្រះថ្លាហើយបងប្អូនយកទៅព្រៀងផ្ទាត់នឹងជីវិតរបស់បងប្អូនដើម្បីឲ្យបងប្អូនខ្លាចទៅជាជីវិតងើបចាកជីវិតដែលភ្ញាក់អ្នកប្រាជ្ញលោកយៈម្នាក់នៅសហរដ្ឋអាមេរិកគាត់ជាអ្នកសរសេរសភៅហើយប្រទេសអាមេរិកដែលជាប្រទេសដែលមានអរិយធម៌រុងរឿងគេទទួលស្គាល់គាត់ខ្លាំងណាស់សប្តាហ៍ថ្ងៃគាត់នៅរស់ទេគាត់ឈ្មោះ Stephen Covey គាត់និយាយអំពីការងារ4យ៉ាងដែលមនុស្សគ្រប់គ្នាត្រូវតែបំពេញបើមនុស្សអត់បានបំពេញការងារទាំង4នេះទេមនុស្សមិនពេញលក្ខណៈជាមនុស្សទេជីវិតមនុស្សคล้ายទៅជាជីវិតអាសាអត់ការឬក៏ជីវិតដែលស្រដៀងជាមួយនឹងដេរឆានកាលណាមនុស្សរស់នៅតាមដំណើរធម្មជាតិដោយអត់បានពិចារណាអត់បានកែខៃរស់នៅតាមដំណើរពីដូនពីតារបស់គាត់មកតាមទំនៀមទម្លាប់មនុស្សមានលក្ខណៈស្រដៀងនឹងសត្វលោក Stephen Covey គាត់ឲ្យតម្រុយនៃជីវិតគាត់ជាអ្នកប្រាជ្ញលោកយៈជាទស្សនវិទូគាត់បានសរសេរអំពីការងារ4យ៉ាងដែលមនុស្សគ្រប់គ្នាត្រូវតែបំពេញបើមនុស្សអត់បានបំពេញការងារ4យ៉ាងនេះជីវិតរបស់មនុស្សคล้ายទៅជាអាសាអត់ការជីវិតត្រូវតែរស់នៅដើម្បីការងារ4នេះទើបហៅថាជីវិតប្រកបទៅដោយនៃខ្លឹមសារត្រឹមត្រូវទើបគេអាចហៅមនុស្សនោះថាជាមនុស្សពេញលក្ខណៈបើមិនអញ្ចឹងទេវាគ្រាន់តែជាឆ្លើងសង្គមវាគ្រាន់តែជាព្រូនសង្គមវាគ្រាន់តែជាចៃសង្គមវាគ្រាន់តែជាបញ្ញាក្អែកដែលកើតមកចាំតែកកេផែនដីអាយុរបស់គាត់70ឆ្នាំ80ឆ្នាំប៉ុន្តែគ្មានដឹងអីទាំងអស់កើតមកដូចសត្វដែលវាហោះពីក្នុងទឹកមកដកដង្ហើមអញ្ចឹងតែមកផ្លឹបទេលឹបទៅវិញបាត់ហើយសួរតែមកផ្លឹបនឹងប្រហែលឆ្នាំ70ឆ្នាំ80ឆ្នាំប៉ុន្តែអត់ដឹងខ្យល់អីទេរួចហើយងាប់ទៅវិញបាត់អត់ដឹងន័យពីជីវិតអីទេហើយសរសើរខ្លួនឯងទៀតតែគ្រាន់បើដែរកើតមកជាមនុស្សគ្រាន់បើជាសត្វដេរឆានប៉ុន្តែការពិតជីវិតរស់នៅរបស់គាត់ហ្នឹងអ្នកប្រាជ្ញបណ្ឌិតឲ្យតម្លៃថាដូចតែដេរឆានអញ្ចឹងណាតែប៉ុន្តែ Covey គាត់និយាយអំពីការងារ4យ៉ាងនៃជីវិតដើម្បីធ្វើឲ្យពលរដ្ឋដែលរស់នៅក្នុងកន្លងនេះคล้ายទៅជាមនុស្សពេញលក្ខណៈហើយសង្គមណាដែលពោពេញទៅដោយមនុស្សប្រភេទហ្នឹងគឺជាសង្គមដែលមានអរិយធម៌ខ្ពង់ខ្ពស់សង្គមហ្នឹងជាសង្គមសុខសាន្តសង្គមហ្នឹងជាសង្គមរីកចម្រើនការងារទី1លោក Covey គាត់និយាយថាជីវិតត្រូវតែរស់ដំបូងដៃបំផុតមនុស្សត្រូវការរស់ដាច់ខាតមនុស្សត្រូវការរស់ដើម្បីរស់មនុស្សត្រូវធ្វើការអញ្ចឹងការងារទី1របស់មនុស្សគឺការងារដើម្បីរស់មនុស្សត្រូវតែធ្វើការនេះគឺជាការងារទី1របស់មនុស្សព្រះសម្មាសម្ពុទ្ធក៏លោកសម្ដែងដែរអំពីបច្ច័យ4ដើម្បីញ៉ាំងជីវិតឲ្យរស់មនុស្សដាច់ខាតត្រូវតែរស់បើអត់រស់ទេមនុស្សអត់មានជីវិតសម្រាប់ធ្វើអ្វីផ្សេងទៀតទេមនុស្សកើតមកត្រូវតែរស់ដើម្បីរស់បងប្អូនត្រូវពិចារណាតើមនុស្សគួរប្រើកម្លាំងអ្វីខ្លះCoveyគាត់និយាយថាដើម្បីរស់បងប្អូនមិនបាច់ប្រើខួរក្បាលមិនបាច់ប្រើមនោសញ្ចេតនាហើយក៏មិនបាច់ប្រើឧត្តមគតិដែរប្រើតែកម្លាំងកាយវាគ្រប់គ្រាន់ហើយគាត់បដូរទៅដេរឆានទាំងឡាយវារស់ដែរតាសួរតែវាប្រើមនោសញ្ចេតនាវាប្រើខួរក្បាលពិចារណាវាប្រើឧត្តមគតិវាអត់មានប្រើអីទេវាប្រើតែកម្លាំងកាយវាអាចរស់បានអញ្ចឹងបើមនុស្សគ្រាន់តែដើម្បីរស់ណាមនុស្សប្រើត្រឹមតែកម្លាំងកាយគ្រប់គ្រាន់ហើយមនុស្សខ្លះទៀតយីអញអត់ប្រើកម្លាំងកាយទេអញប្រើកម្លាំងបញ្ញា Covey គាត់និយាយថាភាពឆ្លាតវាងវៃដែលអង់គ្លេសគេហៅថា smart មិនមែនជាឧត្តមគតិទេបើមនុស្សនៅត្រឹមតែមានអបញ្ញាកលិចកលុចភាពឆ្លាតវាងវៃប៉ុន្តែកលិចកលុចវាមិនមែនជាឧត្តមគតិណាមនុស្សអត់ខុសពីដេរឆានទេមនុស្សប្រើកម្លាំងកាយខ្លះបូកផ្សំជាមួយនឹងភាពល្បាញល្បាញកលិចកលុចដូចយើងនិយាយថាមានកូនគេដែលគេឆ្លាតណាចេះសោកចេះប៉ាន់បានធ្វើធំឯណាដូចទៅរៀនគេមិនតាំងប្រឹងរៀនផងគេសោកគេបានជាប់បានអីចឹងណាគេប្រើភាពកលិចកលុចអញ្ចឹងណាមនុស្សប្រភេទហ្នឹងនៅក្នុងដំណើរស្មើនឹងដេរឆានគឺមនុស្សមិនទាន់ប្រើចត្តាសក្តានុពលភាពរបស់មនុស្សឲ្យបានគ្រប់គ្រាន់ហើយឲ្យបានត្រឹមត្រូវទេ
មនុស្សគឺនៅតែមានលក្ខណៈដូចដេរឆានចឹងគេប្រឹងទាញមនុស្សឲ្យឆ្ងាយពីដេរឆានដោយការវិភាគទៅលើបុគ្គលិកលក្ខណៈទៅលើអត្តចរិតនិងទៅលើរបៀបនៃការគិតរបៀបនៃការរស់នៅរបស់មនុស្សដើម្បីទាញមនុស្សឲ្យឆ្ងាយពីដេរឆានពីព្រោះមនុស្សនិងសត្វដេរឆានគឺកើតឡើងដោយដំណើរធម្មជាតិដូចគ្នាបើតាជាមនុស្សគ្មានទិន្នន័យជាមូលដ្ឋានក្នុងការពិចារណារស់នៅឲ្យមានសេចក្តីថ្លៃថ្នូរទេមនុស្សមានលក្ខណៈដូចតែដេរឆានចឹងដែរបងប្អូនអ្នកប្រាជ្ញបណ្ឌិតលោកប្រាប់អញ្ចឹងហើយលោកចង់ផ្ដល់ទិន្នន័យហ្នឹងទៅឲ្យជនសាមញ្ញដែលមិនពិចារណាហ្នឹងគាត់បានពិចារណាផងលោក Stephen គាត់និយាយថាដំណាក់កាលទី1គឺត្រូវតែរស់ដើម្បីរស់មនុស្សប្រើកម្លាំងកាយរឿងរស់ខ្ញុំមិនចង់និយាយច្រើនទេការពិតទៅដើម្បីរស់ដែលមនុស្សសាមញ្ញយល់ថាជីវិតមានន័យនោះណាមិនត្រឹមតែស៊ីទេមានការកំសាន្តសប្បាយអាការកំសាន្តសប្បាយហ្នឹងមានការជួបមិត្តភ័ក្តិចឹងទៅការមើលទូរទស្សន៍ចឹងទៅដើរទៅកន្លែងលេងកំសាន្តផ្សេងទៅធ្វើកីឡាទៅធ្វើអីចឹងទៅសុទ្ធសឹងតែជាធាតុផ្សំដើម្បីឲ្យជីវិតរស់មានន័យប៉ុន្តែអ្នកប្រាជ្ញបណ្ឌិតលោកនិយាយថាបើរស់នៅក្នុងន័យត្រឹមតែសប្បាយតាមទ្វារទាំង6ណាអត់មានឧត្តមកតេមនុស្សនៅតែដូចសត្វដេរឆានអញ្ចឹងនៅតែដូចសត្វដេរឆានអញ្ចឹងសពថ្ងៃបងប្អូនវេទនាមកពីបងប្អូនយល់ឃើញថាម៉េចបងប្អូនយល់ឃើញថាមកពីបងប្អូនក្រគ្មានលុយដើម្បីសប្បាយប៉ុន្តែអ្នកប្រាជ្ញបណ្ឌិតណាលោកប្រាប់ថាទោះបីជាបងប្អូនកើតមកម៉ែឪបានទុកមាសពី10តោនឲ្យបងប្អូនមិនបាច់រកស៊ីអីទេដេកស៊ីតែមាសដើរលេងសប្បាយអ្នកប្រាជ្ញបណ្ឌិតលោកប្រាប់ថាជីវិតបែបហ្នឹងណាបើជីវិតហ្នឹងជាជីវិតរបស់លោកវិញលោកស្លាប់ខ្លួនចោលបាត់ហើយគ្មានន័យដដែលលោកថាមានន័យអីទាំងអស់កើតមកសម្រាប់តែស្លាប់រកតម្លៃដែលខុសពីដេរឆានវាអត់បានអ្នកប្រាជ្ញបណ្ឌិតទាំងអស់គេប្រឹងផ្ដល់ទិន្នន័យបែបហ្នឹងទៅពលរដ្ឋរបស់គេដើម្បីបង្កើតសង្គមរបស់គេឲ្យទៅជាសង្គមដែលមានអរិយធម៌រុងរឿងដំណាក់កាលទី1នៃជីវិតគឺដំណាក់កាលនៃការរស់មនុស្សសំខាន់ណាស់ត្រូវការរស់ដើម្បីរស់មនុស្សត្រូវការហូបចុកត្រូវការស្លៀកពាក់ត្រូវការថ្នាំសង្កូវត្រូវការផ្ទះសម្បែងនៅព្រះសម្មាសម្ពុទ្ធលោកប្រាប់ថាបច្ច័យ4ប៉ុន្តែលោកក៏ប្រាប់យើងផងដែរព្រះសម្មាសម្ពុទ្ធណាលោកក៏ប្រាប់យើងផងដែរប្រាប់ថាណែបច្ច័យ4នេះណាគ្រាន់តែដើម្បីញ៉ាំងជីវិតឲ្យរស់ទេមិនមែនជាបុព្វហេតុនៃជីវិតទេបច្ច័យ4នេះគ្រាន់តែដើម្បីញ៉ាំងជីវិតឲ្យរស់ទេពីព្រោះគ្មានបច្ច័យ4មនុស្សងាប់ប៉ុន្តែមនុស្សសពថ្ងៃយកអបច្ច័យ4ណាគឺជាគោលដៅចុងក្រោយអ្នកប្រាជ្ញខ្មែរយើងគេនិយាយថាម៉េចហ៎កុំរស់ដើម្បីស៊ីប៉ុន្តែអ្នកត្រូវស៊ីដើម្បីរស់សពថ្ងៃមនុស្សរស់ដើម្បីស៊ីឲ្យតែមានស៊ីអត់ខ្ជិលទេណាស៊ីឲ្យមានកម្លាំងទៅរកយកមកស៊ីទៀតឲ្យតែមានស៊ីគឺមនុស្សថារស់នៅមានស៊ីប៉ុណ្ណឹងហើយទៅរកអីទៀតឃើញហ៎មនុស្សដែលមានគំនិតអន់ថយគាត់រស់នៅដើម្បីស៊ីសំបីតែកតេបណ្ឌិតរបស់ខ្មែរយើងក៏និយាយដែរកុំរស់នៅដើម្បីស៊ីប៉ុន្តែអ្នកត្រូវតែស៊ីដើម្បីរស់ឧទាហរណ៍ថាយើងមានឡានមួយសំខាន់ណាស់សាំងពីព្រោះអត់មានសាំងយើងអត់អាចធ្វើដំណើរទៅទីណាមួយបានទេបើអត់មានសាំងយើងត្រូវតែមានសាំងប៉ុន្តែក្រោយពីមានសាំងបងប្អូនជិះទៅណានេះអាចជិះទៅណានោះតែត្រូវនិយាយគ្នាអានោះជាគោលដៅនៃជីវិតប៉ុន្តែជាទូទៅខ្មែរយើងកាលណាមានសាំងរួចហើយជិះទៅរកអីថាជិះដល់រកសាំងដើម្បីយកមកចាក់ទៀតអានឹងហើយរស់ដើម្បីស៊ីនោះអ្នកប្រាជ្ញខ្មែរយើងឲ្យជាកតេថាកុំរស់ដើម្បីស៊ីប៉ុន្តែអ្នកត្រូវស៊ីដើម្បីរស់ព្រះសម្មាសម្ពុទ្ធក៏លោកសម្ដែងចឹងដែរលោកថាបច្ច័យ4សំខាន់ណាស់បច្ច័យ4មានអីខ្លះមានផ្ទះសម្បែងនៅសម្លៀកបំពាក់ថ្នាំព្យាបាលជំងឺការហូបចុកប៉ុន្តែលោកបញ្ជាក់ឲ្យបញ្ជាក់ទៀតណាបច្ច័យ4មិនមែនជាគោលដៅនៃជីវិតទេបច្ច័យ4គ្រាន់តែជាមធ្យោបាយដើម្បីរស់តើអ្នកត្រូវរស់នៅដើម្បីអ្វីនោះអានោះដែលត្រូវនិយាយគ្នាប្រជាពលរដ្ឋនៃប្រទេសដែលជឿនលឿនគេស្គាល់អំពីបុព្វហេតុនៃការរស់តាមលោក Stephen Covey គាត់ថាជីវិតណាបើនៅក្នុងដំណាក់កាលនៃការរស់ទេហើយមនុស្សប្រឹងគ្រាន់តែដើម្បីរស់ណាមនុស្សមិនទាន់ឃ្លាតចាកពីដេរឆានទេស្តៀងដេរឆានខ្លាំងណាស់ហើយនៅក្នុងប្រទេសណាដែលពោពេញទៅដោយពលរដ្ឋគ្រាន់តែស៊ីដើម្បីរស់ហ្នឹងយកការរស់ហ្នឹងគឺជាគោលដៅចុងក្រោយប្រទេសហ្នឹងមិនដែលខ្លាយទៅជាប្រទេសដែលមានអរិយធម៌រុងរឿងទេហើយមិនងាយកែណាបងប្អូនមិនងាយកែមនុស្សទេណាបងប្អូនមើលប្រទេសអាហ្វ្រិកមិនងាយកែទេពួកអីពួកពូជត្មងហ្សែនណាហ្សែនជាប់ពីកណើតមកត្មងណាដូរអត់ចាញ់ទេគឺថាចហោចាំតែលើកដៃសុំគេស៊ីអញ្ចឹងប្រទេសហ្នឹងខ្លាយទៅជាប្រទេសស្មោមហ្មងប្រជាពលរដ្ឋនៃប្រទេសហ្នឹងក៏ស្មោមរត់ទាំងមូលហ្នឹងចេញទៅតាណាតែលើកដៃទៅសុំគេហ្នឹងត្មងពួកអីពួកផ្គុំឡើងដោយប្រជាពលរដ្ឋប្រភេទហ្នឹងហ្មងហើយមនុស្សចឹងខ្លាចងាប់ចង់ទៅរស់ឲ្យបានយូរប៉ុន្តែរស់ធ្វើអីរស់សម្រាប់សុំគេស៊ីហ្នឹងរស់គ្មានប្រយោជន៍សម្រាប់ផែនដីហ្នឹងខ្លាចតែងាប់នៅចឹងដល់ទៅខ្លាចងាប់ទៅគាត់គិតតែពីរឿងងាប់
มันเห็นโจรวมក្នុងរឿងអីដែលគាត់យល់ឃើញថាអាចចំណាយជីវិតទេតទៅពេលអញ្ចឹងវាគោនៅលើផែនដីពុកខ្លាចងាប់អាមនុស្សអញ្ចឹងព្រះសម្មាសម្ពុទ្ធបដូរថាដូចរោមគោអញ្ចឹងច្រើនណាស់នៅលើផែនដីហ្នឹងហើយអ្នកប្រាជ្ញបណ្ឌិតដែលជាមនុស្សដែលមានគំនិតងើបចាណាជាមនុស្សដែលគិតពិចារណាច្រើនភ្ញាក់ឡើងណាជាជីវិតដែលភ្ញាក់ណាដូចស្នែងគោអញ្ចឹងក្នុងពេលដែលរោមគោមកវងអញ្ចឹងទៅស្នែងគោមានអំពីឯងដូចថាក្នុងមួយវិនាទីអញ្ចឹងឧបមាថាកើតមកប្រហែលលើផែនដីថាកើតមកមួយវិនាទីហ្នឹងកើត 50000 នាក់ 50000 នាក់ហ្នឹងប្រហែលអ្នកប្រាជ្ញបណ្ឌិតហ្នឹងជីវិតងើបចាក់ប្រហែលតែមួយទេអា 49999 ហ្នឹងសតែជីវិតដេកអញ្ចឹងទាំងអស់ឲ្យល្ងោកនៅលើផែនដីហ្នឹងមនុស្សប្រភេទហ្នឹងជាមនុស្សដែលគ្មានតម្លៃStephen Covey គាត់ថាមនុស្សបើរស់នៅត្រឹមតែដើម្បីស៊ីមិនគ្រប់លក្ខណៈជាមនុស្សទេដំណាក់កាលនៃជីវិតទី1គឺដើម្បីរស់អញ្ចឹងយើងត្រូវតែស៊ីយើងត្រូវតែមានវត្ថុនៅជុំវិញខ្លួនដើម្បីញ៉ាំងជីវិតរបស់យើងឲ្យរស់ព្រះសម្មាសម្ពុទ្ធលោកហៅបច្ច័យ4សំខាន់ណាស់មនុស្សត្រូវការបច្ច័យ4ប៉ុន្តែលោកសម្ដែងឲ្យសម្ដែងទៀតណារំលឹកយើងលោកសម្ដែងថាបច្ច័យ4គ្រាន់តែញ៉ាំងជីវិតឲ្យរស់ទេណាកូនមិនមែនជាគោលដៅចុងក្រោយទេខ្មែរយើងសប្ងៃឲ្យតែបានស៊ីសៀតខ្ជិលហើយអត់ខ្ជិលរស់ទៀតអត់ខ្ជិលរស់ហ្មងមនុស្សតើតែមើលឃើញតែអាស៊ីជុះនឹងគ្មានតម្លៃមនុស្សនឹងបានងើបចាក់ស្វែងរកតម្លៃនៃជីវិតតើតែមនុស្សពេញនឹងអារឿងស៊ីនឹងហ្មងបានមនុស្សនឹងប្រឹងរកផ្លូវចេញឲ្យคล้ายទៅជាជីវិតងើបចាក់អញ្ចឹងកិច្ចការទី1របស់មនុស្សដែលមនុស្សគ្រប់គ្នាត្រូវតែបំពេញគឺការងារដើម្បីរស់មនុស្សត្រូវតែធ្វើការណាមិនដើម្បីរស់ត្រូវសុំគេទេការងារទី1សម្រាប់ជីវិតរបស់មនុស្សគឺការងារដែលខ្លួនត្រូវបំពេញដើម្បីឲ្យជីវិតរបស់ខ្លួនបានរស់នេះគឺជាកិច្ចការទី1ដែលមនុស្សគ្រប់គ្នាត្រូវតែបំពេញចំណែកកិច្ចការទី2លោក Covey គាត់និយាយអំពីមโนសញ្ចេតនាសេចក្តីស្រឡាញ់ការងារដែលមនុស្សត្រូវធ្វើដើម្បីបំពេញនៅសេចក្តីស្រឡាញ់របស់ខ្លួនដើម្បីបំពេញមโนសញ្ចេតនារបស់ខ្លួនសេចក្តីអាណិតមេត្តាសេចក្តីអាណិតអាសូរដល់មនុស្សផងគ្នាមនុស្សបើតាណាជាគ្មានសេចក្តីស្រឡាញ់ទេមនុស្សមានលក្ខណៈដូចដេរឆានអញ្ចឹងបងប្អូនពួកដេរឆានសាហាវបងប្អូនបើវាមិនសាហាវក៏ជាធម្មជាតិរបស់វាដែរឧទាហរណ៍ដូចមាន់ទាជ្រូកគោក្របីអញ្ចឹងណាវាមិនសូវសាហាវវាជាធម្មជាតិរបស់វាហ្មងប៉ុន្តែវាគ្មានសេចក្តីស្រឡាញ់ទេបងប្អូនវាគ្មានមโนសញ្ចេតនាទេបងប្អូនវាអត់មានមโนសញ្ចេតនាជាមួយនឹងជីវិតដែលនៅជុំវិញខ្លួនវាទេបងប្អូនប៉ុន្តែមនុស្សត្រូវមានមโนសញ្ចេតនាដែលជាមโนសញ្ចេតនាជ្រាលជ្រៅហើយមានលក្ខណៈទូលំទូលាយមនុស្សខ្មែរយើងមโนសញ្ចេតនាស្ថិតតែនៅក្នុងរង្វង់គ្រួសារឯងទេអានឹងប្រហែលមុងមួយគ្របបានតែគ្រួសារឯងយ៉ាងច្រើនណាស់ប្តីកូនមិនស្រួលម៉ែចាស់ហ្នឹងទៅគិតទៀតផងគ្មានមโนសញ្ចេតនាទេប៉ុន្តែមនុស្សដែលពោពេញទៅដោយគុណសម្បត្តិដែលជាមនុស្សគួរឲ្យគោរពណាមានសេចក្តីស្រឡាញ់មហាសាលសេចក្តីស្រឡាញ់នឹងកាន់តែរីកធំទៅហ្មងអ្នកនាំមុខគេទៅដោយគុណសម្បត្តិបែបហ្នឹងព្រះសម្មាសម្ពុទ្ធបងប្អូនណាព្រះសម្មាសម្ពុទ្ធមានសេចក្តីស្រឡាញ់មហាសាលហ្មងគ្របទៅ10ទៅសត្វដេរឆានតូចតាចទៀតព្រះសម្មាសម្ពុទ្ធថាសត្វដេរឆានគួរអាណិតជាងមនុស្សផងលោកប្រាប់ថាទលភ័យចមនុស្សសតាំងការកើតបានជាមនុស្សនឹងកម្រណាស់ពីព្រោះមានខួរក្បាលមានធម្មសញ្ញាប្រសើរជាងដេរឆានបើចង់រំដោះទុក្ខមានឱកាសអាចរំដោះទុក្ខបានដោយសារគេមានឥន្ទ្រីដើម្បីវិបស្សនាប៉ុន្តែអសូរដល់សត្វដេរឆានគ្នាគ្មានឱកាសដើម្បីយល់ដឹងពីព្រោះគ្នាគ្មានធម្មសញ្ញាលោកអាណិតដល់សត្វដេរឆានទៀតលោកអាណិតលោកស្រឡាញ់លោកមេត្តាប៉ុន្តែសម្រាប់សត្វលោកដែលអត់មានគិតចំពោះណាណាយល់ឃើញសេចក្តីស្រឡាញ់របស់អ្នកដទៃជារឿងធម្មតាព្រោះអីពួកខ្លួនជាមនុស្សប្រភេទហ្នឹងដូចមានអ្នកខ្លះគាត់និយាយថាម៉េចទេនយោបាយវាមិនដែលអាណាមិនចង់បានប្រយោជន៍ផ្ទាល់ខ្លួនទេតែវាបានអំណាចទៅវាពុកឲ្យលួចដូចតែគេដូចតែឯងអញ្ចឹងដល់ពេលយើងសួរទៅគាត់វិញដើម្បីចង់ដឹងមើលថាតើគាត់មានគំនិតខុសពីអ្នកដទៃដែរឬទេយើងសួរទៅគាត់វិញថាម៉េចចុះបើមីងពូឯងជាប់ឆ្នោតតើមីងពូឯងគិតយ៉ាងម៉េចបើអញជាប់ឆ្នោតអញក៏ពុកឲ្យលួយដែរអញក៏ស៊ីដែរមកពីគំនិតរបស់គាត់អញ្ចឹងមកពីចិត្តរបស់គាត់អញ្ចឹងដល់ពេលអញ្ចឹងគាត់ឆ្លងថាអ្នកដទៃវិញអញ្ចឹងដែរមនុស្សខ្មែរបងប្អូនណាហើយបាត់តែគាត់ទៅធ្វើបុណ្យធ្វើទានណាប៉ុន្តែបងប្អូនចាំសង្កេតមើលវាមិនមែនជាការងារដែលបម្រើនៅសេចក្តីស្រឡាញ់របស់គាត់ចំពោះអ្នកដទៃទេមិនមែនការងារសប្បុរសទេរឿងខ្លួនគាត់ទេរឿងគាត់ចង់ទៅនៅឋានសួគ៌ទេប៉ុន្តែអាណិតគាត់ទៅវាបានទៅបងប្អូនវាអត់ទៅទៀតណាគាត់ទៅថ្វាយអង្គមព្រះហ្នឹងមិនមែនរឿងគេទេបងប្អូនមិនមែនរឿងគេទេរឿងគាត់ហ្នឹងយ៉ាងច្រើនគាត់បន់ឲ្យម៉ែគាត់ឪគាត់បងប្អូនក្រុមគ្រួសារគាត់តែប៉ុណ្្នឹងហើយសំណោះតែវាបានទៅបងប្អូនសំណោះតែវាបានទៅវាអត់ទៅទៀតណា
ពីព្រោះច្បាប់ធម្មជាតិនឹងអត់សោកបានផងហើយច្បាប់ធម្មជាតិនឹងព្រះសម្មាសម្ពុទ្ធសម្ដែងថាអ្វីអ្វីទាំងអស់មានមโนដល់មុនវាស្ថិតនៅក្នុងជំរឿមโนឯណោះហើយគាត់អត់យល់គាត់ប្រើការបែបបន់គាត់ប្រើការសោកប៉ាន់គាត់ប្រើការអែបអបពុទ្ធរូបនឹងដូចជាយកផ្កាទៅថ្វាយអញ្ចឹងបាញ់ទឹកអប់អីចឹងសាពះឆ្អឹងរបស់ព្រះសម្មាសម្ពុទ្ធទៅដើម្បីបានបន់ប៉ុន្តែមកគាត់ទេអញ្ចឹងបានខ្ញុំចេះតែនិយាយថាមនុស្សខ្មែរមិនសូវមានសប្បុរសទេបងប្អូនអត់សូវមានសប្បុរសទេអញ្ចឹងបានជាសង្គមខ្មែរវាអត់រីកចម្រើនសង្គមណាដែលពោពេញទៅដោយអ្នកសប្បុរសសង្គមនឹងរីកចម្រើនហ្មងព្រោះមនុស្សវាចេះជួយគ្នាប៉ុន្តែសង្គមខ្មែរអត់អញ្ចឹងទេបងប្អូនចំណាំមើលលោកយាយលោកតាគាត់ទៅធ្វើបុណ្យនៅវត្តក៏រឿងដើម្បីអញដែររឿងអញទេហើយអ្នកសប្បុរសណាធ្វើការដើម្បីអ្នកដទៃហើយមនុស្សដែលធ្វើការដើម្បីអ្នកដទៃហ្នឹងបងប្អូនណាតាមម្នាក់ពីរនាក់ទេប៉ុន្តែអូសមនុស្សដែលល្ងងជាមនុស្សសាមញ្ញហ្នឹងអូសទាំងវងហ្មងអូសបានរាប់លានអ្នកហ្មងណាគាត់លីគាត់តែងគាត់ផ្ទុកទៅបានហ្មងណាដោយព្រះសម្មាសម្ពុទ្ធបងប្អូនពិចារណាមើលតាមម្នាក់ឯងទេប៉ុន្តែជាប្រយោជន៍របស់មនុស្សច្រើនណាដោយមហាត្មៈគុន្ធីអីបងប្អូនមើលតាមម្នាក់ឯងទេមនុស្សអញ្ចឹងខ្លាំងណាបងប្អូនមនុស្សបូជាបបហេតុតខ្លួនដើម្បីបបហេតុអ្នកដទៃណាមនុស្សអញ្ចឹងខ្លាំងណាអូគេបានច្រើនណាប៉ុន្តែមនុស្សខ្មែរយើងអត់អញ្ចឹងទេបងប្អូនចំណាំមើលចុះបើយើងកែអត្តចរិតខ្មែររបស់យើងអត់បានណាបងប្អូនសង្គមខ្មែររបស់យើងមិនដឹងធ្លាក់ទៅដល់ណាទេសង្គមហែកអួរពីព្រោះពលរដ្ឋមិនមែនជាជនសប្បុរសឡើយអ្វីបាត់តែឃើញគាត់ទៅវត្តទេប៉ុន្តែមិនមែនរឿងគេទេបងប្អូនមិនមែនរឿងសប្បុរសទេព្រះសម្មាសម្ពុទ្ធដេកមិនលក់បោះអត់លហើយគិតអូយគិតសឹងបែកខួរក្បាលអង្ការជាតិជាព្រះសម្មាសម្ពុទ្ធនោះណាជាមួយពនាងពុំពៀគិតរឿងគេទាំងយប់ទាំងថ្ងៃដេកឲ្យលក់ទេពីអ្នកដីប្រពន្ធរឿងគេទេហើយយើងទាំងអស់គ្នានេះថាជាពុទ្ធបរិស័ទដើរតាមកន្លងរបស់ព្រះសម្មាសម្ពុទ្ធប៉ុន្តែដើម្បីអញបញ្ច្រាស់ជាមួយព្រះសម្មាសម្ពុទ្ធខ្លាំងណាស់បងប្អូនព្រះសម្មាសម្ពុទ្ធឧទាហរណ៍ថាលោកមានដំណើរពីលិចទៅកើតឲ្យយើងពីកើតមកលិចហើយអួតខ្លួនឯងថាខ្ញុំសាវករបស់ព្រះសម្មាសម្ពុទ្ធស្មាតទោសបើគាត់ទៅស្វែងគុំព្រះសម្មាសម្ពុទ្ធអត់បានបន់គាត់មិនដឹងមើលមុខព្រះសម្មាសម្ពុទ្ធនឹងផងប៉ុន្តែគាត់យល់ថាព្រះសម្មាសម្ពុទ្ធនឹងគាត់ស្វែងគុំទៅបានបន់រឿងរបស់គាត់ទេបងប្អូនរឿងមនុស្សអាត្មានិយមទេខូវេគាត់និយាយថាបើមនុស្សគ្មានសេចក្តីស្រឡាញ់ចំពោះមនុស្សផងគ្នាមនុស្សមានលក្ខណៈដូចដេរឆានអញ្ចឹងប៉ុន្តែមនុស្សដែលខុសពីដេរឆានដោយសារមនុស្សមានសេចក្តីស្រឡាញ់តែមនុស្សមានសេចក្តីស្រឡាញ់មនុស្សធ្វើការដើម្បីសេចក្តីស្រឡាញ់របស់ខ្លួនណាចាប់រាប់ពីណាទៅមុនចាប់រាប់ពីរង្វង់ក្រុមគ្រួសាររបស់ខ្លួនទៅដំណាក់កាលទី1គឺមនុស្សធ្វើការដើម្បីរស់ដំណាក់កាលទី2គឺមនុស្សធ្វើការដើម្បីបម្រើសេចក្តីស្រឡាញ់របស់ខ្លួនមិនមែនដើម្បីរស់ទេឧទាហរណ៍ថាយើងចិញ្ចឹមកូនចិញ្ចឹមក្រុមគ្រួសាររបស់យើងមិនមែនដើម្បីជីវិតរបស់យើងផ្ទាល់ទេគឺយើងធ្វើការដើម្បីបម្រើនៅសេចក្តីស្រឡាញ់របស់យើងក៏ប៉ុន្តែមនុស្សដែលមានមโนសញ្ចេតនាជ្រាលជ្រៅសេចក្តីស្រឡាញ់របស់លោកទូលំទូលាយលោកធ្វើការដើម្បីបម្រើមโนសញ្ចេតនាសេចក្តីស្រឡាញ់របស់លោកដែលទូលំទូលាយដំបូងដៃចាប់រាប់ពីក្រុមគ្រួសាររបស់យើងទៅមុនយើងធ្វើការដើម្បីជួយក្រុមគ្រួសាររបស់យើងពីព្រោះយើងមានមโนសញ្ចេតនាចំពោះក្រុមគ្រួសាររបស់យើងក៏ប៉ុន្តែអ្នកដែលជាសប្បុរសលោកមានសេចក្តីអាណិតមេត្តាករុណាសេចក្តីស្រឡាញ់ជ្រាលជ្រៅចំពោះមនុស្សផងគ្នាលោកបានបូជាជីវិតរបស់ខ្លួនដើម្បីបម្រើសេចក្តីស្រឡាញ់របស់ខ្លួនតែមនុស្សមានសេចក្តីស្រឡាញ់មនុស្សធ្វើការងារដើម្បីបម្រើសេចក្តីស្រឡាញ់របស់ខ្លួនណាព្រះសម្មាសម្ពុទ្ធក៏ធ្វើការងារបែបហ្នឹងដែរលោកមានសេចក្តីមេត្តាករុណាចំពោះសត្វលោកធ្វើការងារដើម្បីបម្រើមโนសញ្ចេតនារបស់លោកចំពោះសត្វដទៃទៀតនេះគឺជាការងារទី2របស់មនុស្សគឺការងារដើម្បីបម្រើសេចក្តីស្រឡាញ់របស់ខ្លួនហេតុអ្វីបានជាមនុស្សមានសេចក្តីស្រឡាញ់ធំធេងបងប្អូនសេចក្តីស្រឡាញ់ហ្នឹងវាចេះតែទលាយទៅបងប្អូនពីព្រោះមនុស្សបានយល់ពីធម៌មនុស្សអត់មានយល់ពីធម៌គឺដំណើរធម្មជាតិណាបងប្អូនយល់ពីដំណើរនៃការកើតស្លាប់យល់ដំណើរនៃការគុំខណ្ឌដើម្បីឲ្យកើតជាមនុស្សឲ្យកើតជាដេរឆានឲ្យកើតជាជីវិតក្នុងโลกនេះលោកស្គាល់ធម៌ពេលណាលោកស្គាល់ធម៌លោកពិចារណាទៅភាពអាត្មានិយមបានរុញច្រានចេញពីចិត្តលោកសេចក្តីមេត្តាចំពោះសត្វលោកដទៃទៀតដែលគេមិនយល់កើតមានឡើងដើម្បីពង្រីកសេចក្តីស្រឡាញ់មានតែការពិចារណាទេអញ្ចឹងបានខូវេគាត់ដាក់ដំណាក់កាលទី3នៃជីវិតទី1គឺដើម្បីរស់ទី2មនុស្សត្រូវតែមានសេចក្តីស្រឡាញ់បើគ្មានសេចក្តីស្រឡាញ់ទេមនុស្សស្តៀងដេរឆានប៉ុន្តែសេចក្តីស្រឡាញ់តែមួយមុខទៅបងប្អូនអត់នាំទៅរកប្រយោជន៍បានទេបងប្អូនឃើញខ្លាឃ្មុំទេវាស្រឡាញ់ម្ចាស់វាស្រឡាញ់ឃើញម្ចាស់វាត្រូវបានរុយទុំវាដុំថ្មទៅគប់ក្បាលពួកអីព្រោះសេចក្តីស្រឡាញ់ងងឹតងងល់អញ្ចឹងខូវេគាត់និយាយថាបើមនុស្សស្ថិតនៅក្នុងដំណាក់កាលនៃសេចក្តីស្រឡាញ់តែមួយមុខទេមិនទាន់គ្រប់លក្ខណៈជាមនុស្សទៀតវាទាល់តែមានប
បញ្ញជួយអមផងបានមនុស្សអាចសម្រេចនៅវត្ថុបំណងគឺការបម្រើសេចក្តីស្រឡាញ់របស់ខ្លួនបានបើស្នាជាមនុស្សមានតែសេចក្តីស្រឡាញ់មនុស្សឥតមានជំនាញបច្ចេកទេសមនុស្សឥតយល់ការមនុស្សធ្វើការឥតបានសម្រេចទេអញ្ចឹងដំណាក់កាលទី3គឺជាដំណាក់កាលនៃការរៀនសូត្រយ៉ាងតិចបំផុតតែមនុស្សត្រូវមានជំនាញមួយដែលជាជំនាញច្បាស់លាស់ប្រចាំជីវិតអានឹងគឺជាការងារបច្ចេកទេសមនុស្សត្រូវតែរៀនសូត្រអំពីការងារបច្ចេកទេសត្រូវមានជំនាញយ៉ាងតិចមួយប្រចាំជីវិតរបស់ខ្លួនបានពេលដែលខ្លួនធ្វើការទៅខ្លួនយល់ការត្រឹមត្រូវក៏ប៉ុន្តែបច្ចេកទេសតែមួយហ្នឹងមិនគ្រប់គ្រាន់សម្រាប់ការរៀនសូត្ររបស់មនុស្សទេមនុស្សត្រូវរៀនសូត្រមុខវិជ្ជាទូទៅក្រៅពីជំនាញមួយរបស់ខ្លួនមនុស្សត្រូវរៀនជំនាញផ្សេងទៀតឲ្យបានយល់ដឹងពីវិទ្យាសាស្ត្រយល់ដឹងពីសង្គមយល់ដឹងពីនយោបាយយល់ខ្លាំងជាងគេហើយចាំបាច់ដែលត្រូវតែយល់នោះគឺយល់អំពីធម៌យល់អំពីជីវិតមនុស្សក្នុងដំណាក់កាលទី3គឺត្រូវតែរៀនជំនាញមនុស្សដាច់ខាតត្រូវតែទៅសាលារៀនដើម្បីឲ្យខ្លួននឹងចេះជំនាញចេះអក្សរចេះអានចេះស្ដាប់ចេះនិយាយហើយការងារក្រៅពីជំនាញមួយរបស់ខ្លួនមនុស្សត្រូវតែមានចំណេះដឹងទូលំទូលាយផ្សេងទៀតរៀនច្រើនកាលណាល្អកាលនឹងនេះគឺជាការងារទី3របស់មនុស្សត្រូវតែរៀនយ៉ាងតិចបំផុតឲ្យមានជំនាញមួយច្បាស់លាស់សម្រាប់ខ្លួនឯងនិងរៀនអំពីកិច្ចការទូលំទូលាយផ្សេងទៀតដែលយើងហៅថាចំណេះដឹងទូទៅក្រៅពីជំនាញរបស់យើងមេរៀនដែលយើងត្រូវចេះសំខាន់បំផុតនោះណាគឺមេរៀនជីវិតគឺការយល់ដឹងអំពីធម៌ការរៀនសូត្របច្ចេកទេសវាសំខាន់ហើយដើម្បីញ៉ាំងជីវិតឲ្យរស់ប៉ុន្តែការរៀនសូត្រដើម្បីឲ្យដឹងពីដំណើរជីវិតឲ្យស្គាល់ធម៌គឺជារឿងសំខាន់ខ្លាំងណាស់ដែលមនុស្សម្នាក់ត្រូវយល់កាលណាមនុស្សពិចារណាឃើញធម៌មនុស្សយល់អំពីធម៌សេចក្តីមេត្តាសេចក្តីសន្តោសកើតមានឡើងឃើញសត្វលោកល្វើកកើតទុកជារៀងរាល់ថ្ងៃដោយសារពួកគេមិនយល់ពីធម៌ព្រះសម្មាសម្ពុទ្ធលោកសម្ដែងថាទុករបស់សត្វលោកកើតមកពីឧបាទានកើតមកពីសេចក្តីប្រកាន់ថាមានអញអ្នកទាំងអស់គ្នានឹងយល់ថាងាប់ហើយកើតមកវិញហេតុអីបានលោកមានឧបាទានពីព្រោះលោកមានអវិជ្ជាជាឫសគល់លោកល្ងងលោកមិនបានយល់ពីធម៌ដល់ពេលអញ្ចឹងលោកស្មានតែងាប់ហើយកើតវិញព្រោះតែសេចក្តីប្រកាន់ថាងាប់ហើយកើតវិញនេះណាដែលព្រះសម្មាសម្ពុទ្ធលោកហៅថាឧបាទាននេះណាមិនងាយបោកចេញពីមនុស្សទេអញ្ចឹងហើយបានជាគេបោកយកលុយអស់ហ្នឹងអញ្ចឹងហើយបានជាគាត់ខំប្រឹងទៅហែកន្លែងនេះហែកន្លែងនោះបុនឆ្លងប្រទេសមួយប្រទេសពីរណាគាត់ទៅណាដោយសារអីដោយសារឧបាទានសេចក្តីប្រកាន់ថាមានអញហេតុអីបានមានសេចក្តីប្រកាន់ថាមានអញពីព្រោះអវិជ្ជាជាឫសគល់លោកមិនបានសិក្សាអំពីធម៌ពីធៀបគុំឡើងដើម្បីឲ្យកើតជីវិតលោកអត់បានយល់សេចក្តីទុក្ខកើតមកពីឧបាទានសេចក្តីប្រកាន់ធំជាងគេរបស់សត្វគឺអត្តាព្រលឹងថាងាប់ហើយកើតមកវិញអាកន្លែងហ្នឹងដែលខ្ញុំនិយាយថាបុគ្គលដែលស្គាល់ធម៌ស្គាល់ដំណើរធម្មជាតិនៃការគុំខណ្ឌដើម្បីកកើតជីវិតណាទាំងជីវិតមនុស្សទាំងជីវិតសត្វមនុស្សណាដែលយល់ពីធម៌កើតសេចក្តីមេត្តាហ្មងបងប្អូនព្រះសម្មាសម្ពុទ្ធពេលលោកត្រាស់ដឹងភ្លាមស្មាតោមនឹងនិយាយថាម៉េចថាលោកខ្លោចចិត្តណាប៉ុន្តែការពិតទៅលោកក៏ត្រចិត្តគ្មានអីរំញ័រទៀតទេគ្មានរំញ័រដល់ដួងចិត្តរបស់លោកទៀតទេលោកឃើញសត្វលោកកើតទុក្ខព្រោះសេចក្តីប្រកាន់លោកហៅឧបាទានទុក្ខកើតមកពីឧបាទានសេចក្តីប្រកាន់ថាអីប្រកាន់ថាមានអញមានព្រលឹងការពិតមានព្រលឹងមកពីណាមានងាប់ហើយកើតមកវិញមកពីណាព្រះសម្មាសម្ពុទ្ធលោកសម្ដែងថាអ្នកណាយល់ថាងាប់ហើយកើតមកវិញមច្ឆាទិដ្ឋិសពថ្ងៃបងប្អូនហើយអាណិតសត្វលោកទាញអត់ដាច់ទេទាញមិនដាច់តែមកពីរឿងអញនឹងពីរឿងអត្តាពីរឿងព្រលឹងទៅជាតិមុខហ្នឹងអញ្ចឹងហើយបានជាគាត់ខំប្រឹងធ្វើបុណ្យសោកនេះសោកនោះទៅជាតិមុខទៀតឧបាទានសេចក្តីប្រកាន់ទុកកើតមកពីសេចក្តីប្រកាន់អ្នកខ្លះថាគ្មានលុយធ្វើបុណ្យគេកើតការឈឺចាប់កើតទុកអ្នកខ្លះបងប្អូនគេប្រើឲ្យដើរដោះស្បែកជើងគាត់ទៅហែព្រះសិរីរិទ្ធទៀតអីនោះណាគេប្រើឲ្យគាត់ដោះស្បែកជើងដើម7 8 10គីឡូហើយយាយចាស់ហើយដើរកដាលថ្ងៃត្រង់ហើយខែនឹងទៀតដើរតិចអីទុកខ្យល់តម្រៀបជួគ្នាហ្មងតិចកោះហេតុអីបានជាទុករបស់គាត់កើតមានមកពីសេចក្តីប្រកាន់ថាមានអញព្រះសម្មាសម្ពុទ្ធបង្រៀនយើងឲ្យអស់សេចក្តីប្រកាន់ថាមានអញកុំប្រកាន់ខណ្ឌ5ហ្នឹងថាជាអញពីព្រោះវាជារបស់ធម្មជាតិទេតែកើតក្រោមលក្ខខណ្ឌអនិច្ចំទុក្ខំអនត្តាវាបែកធ្លាយទៅវិញដូចម៉ាស៊ីនភ្លើងមួយទាំងមូលអញ្ចឹងអត់មានម៉ាស៊ីនភ្លើងទេមានតែពីស្តុងធ្វើការផ្សេងប៊ូស៊ីធ្វើការផ្សេងម៉ាឡកាំងធ្វើការផ្សេងឌីណាម៉ូធ្វើការផ្សេងវាផ្គុំគ្នាឡើងកើតជាជីវិតឡើងកើតជាម៉ាស៊ីនភ្លើងឡើងដែលពីស្តុងមានមុខនាទី1ប៊ូស៊ីមានមុខនាទី1ម៉ាឡកាំងមានមុខនាទី1ឌីណាម៉ូមានមុខនាទី1ហើយវាជារបស់ធម្មជាតិដែលកើតក្រោមលក្ខខណ្ឌអនិច្ចំទុក្ខំអនត្តាវាបែកធ្លាយដោយអត់ស្ដាប់ពីណាទេប៉ុន្តែសត្វមានអវិជ្ជាប្រកាន់ថាម៉ាស៊ីនភ្លើងនឹងគឺអញរូប
របស់ធម្មជាតិគឺអនិច្ចំទុក្ខំអនត្តាវាអត់ស្ដាប់យើងទេហើយវាអត់មានយើងផងវាអត់មានអត្តាហ្នឹងផងគុំឡើងដោយខណ្ឌ5ទី1គឺរូបខណ្ឌគុំឡើងដោយដីទឹកភ្លើងចោលដីទឹកភ្លើងចោលស្ថិតនៅក្រោមលក្ខខណ្ឌអនិច្ចំទុក្ខំអនត្តាវាបែកធ្លាយដោយអត់មានស្ដាប់ពីណាខណ្ឌ4ទៀតរបស់ចិត្តវេទនាសញ្ញាសង្ខារវិញ្ញាណសុទ្ធសឹងតែជារបស់ធម្មជាតិវាផ្គុំគ្នាឡើងដើម្បីមានជាជីវិតសត្វមានការភ័ន្តច្រឡំថាមានអត្តាមានបលឹងងាប់ហើយកើតទៀតត្រង់នេះហើយដែលជាប្រភពនៃសេចក្តីទុក្ខកើតមកពីសេចក្តីប្រកាន់អ្នកនឹងយល់ពីច្បាប់ធម្មជាតិអស់កាលណាអ្នកដើរលើមាគ៌ារបស់ព្រះសម្មាសម្ពុទ្ធជាពិសេសគឺបច្ចេកទេសវិបស្សនាកាលណាអ្នកវិបស្សនាអ្នកទៅដល់ដំណាក់កាលមួយគេហៅថាភង្គៈគឺការរលាយសពសារពាង្គកាយអ្នករកមិនឃើញភាពអត្តានោះបលឹងនោះអញនោះដែលជាអ្នកសោយអ្វីនៅក្នុងខ្លួននោះពេលនោះណាអ្នកនឹងយល់ច្បាស់អំពីច្បាប់ធម្មជាតិពេលនោះមានតែបញ្ញាមួយគត់កើតមានក្នុងខ្លួនរបស់យើងដែលជាធាតុធំជាងគេមិនមែនសត្វមានបញ្ញាទេអត់មានបុគ្គលណាមួយជាអ្នកមានបញ្ញាទេអត់ទេបញ្ញាគឺជាធាតុមួយតែមកបញ្ញាអត់មានសត្វមានបញ្ញាទេសពថ្ងៃយើងប្រកាន់ថាអញជាមនុស្សមានបញ្ញាអត់ទេបញ្ញាដូចម៉ាស៊ីនភ្លើងអញ្ចឹងប៊ីស្តុងគឺប៊ីស្តុងប៊ូស៊ីគឺប៊ូស៊ីម៉ាឡាគៀងគឺម៉ាឡាគៀងប៉ុន្តែវាមានចង្រៃអវិជ្ជាមួយរុំថាវាគឺម៉ាស៊ីនភ្លើងការពិតអត់ទេនៅក្នុងហ្នឹងមានប៊ូស៊ីប៊ីស្តុងម៉ាឡាគៀងមានបញ្ញាមួយទៀតមិនមែនម៉ាស៊ីនភ្លើងមានបញ្ញាទេគឺបញ្ញានៅក្នុងហ្នឹងវាបែងចែកទាន់ហ្មងវាថានេះម៉ាឡាគៀងទេអានេះប៊ីស្តុងទេអានេះប៊ូស៊ីទេវាស្ថិតនៅក្រោមលក្ខខណ្ឌធម្មជាតិអនិច្ចំទុក្ខំអនត្តាអស់សេចក្តីប្រកាន់ថាមានអញអស់ទុក្ខបណ្ដោយព្រះពុទ្ធលោកនាំយើងទៅកន្លែងហ្នឹងហៅថានិព្វានស្គាល់សច្ចៈរបស់ធម្មជាតិព្រះធម៌គឺជាមេរៀនសិក្សាឲ្យស្គាល់សច្ចៈរបស់ធម្មជាតិដើម្បីសេចក្តីស្ងប់ណដ្ឋសន្តិបរាំងសុខខាងតែសត្វលោកសត្វថ្ងៃយល់ថាមានអញអញ្ចឹងហើយបានជាគេបោកយល់លុយម៉ត់នោះទុកព្រោះមានអញបងប្អូនហើយព្រះសម្មាសម្ពុទ្ធលោកដឹងថាសត្វលោកបេះមិនរួចទេពីរឿងអញហើយមិនងាយបញ្យល់ទេពួកអីព្រោះធម៌នេះជាធម៌ត្រាស់ដឹងអ្នកដែលអាចយល់បានមានចំនួនតិចណាស់ប៉ុន្តែអ្នកជឿតាមប្រពៃណីសាសនាមានចំនួនច្រើនដោយលោកដឹងអំពីដំណើរសត្វលោកដែលមិនសូវមានបញ្ញាលោកប្រមាលទុកថា 5000 ព្រះភាសាពធលាយនៃហើយពីព្រោះគេមុខតទុកវាជាជំនឿប្រពៃណីធ្វើតាមប្រពៃណីធ្វើតាមជំនឿធ្វើតាមពិធីសាសនាបានបន់បានអានិសង្សទៅកើតជាតិមុខទៀតហើយមុខទៅរបៀបហ្នឹងហើយប៉ុន្តែពធមិនមែនចឹងណាជាមេរៀនស្វែងយល់សិក្សាឲ្យស្គាល់សច្ចៈរួចហើយពិសោធន៍តាមរយៈវិបស្សនាដើម្បីឲ្យឃើញសេចក្តីពិតមែនអស់សេចក្តីប្រកាន់អស់សេចក្តីប្រកាន់អស់សេចក្តីទុក្ខបងប្អូនត្រូវយល់មេរៀនត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធឲ្យបានច្បាស់បានបងប្អូនខ្លាយទៅជាជីវិតងើបចាកជីវិតងើបចាកជីវិតរួចផុតប៉ុន្តែបើសិនជាបងប្អូនអត់ពិចារណាអត់សិក្សាទេរួចឲ្យបងប្អូនធ្វើតាមប្រពៃណីទំនៀមទម្លាប់អានឹងជាជីវិតស្លុបហ្មងជាជីវិតងងឹតហ្មងបងប្អូនប្រជាប្រដ្ឋខ្មែរយើងស្ថិតនៅក្នុងស្ថានភាពបែបហ្នឹងអញ្ចឹងបានអ្នកធ្វើក្រោមរូបភាពបុណ្យមានចំនួនច្រើនណាស់ប៉ុន្តែអ្នកសប្បុរសមានចំនួនតិចបំផុតអ្នកធ្វើក្រោមរូបភាពបុណ្យមានចំនួនច្រើនណាស់ប៉ុន្តែអ្នកសប្បុរសមានចំនួនតិចបំផុតអ្នកធ្វើបុណ្យក្នុងសង្គមខ្មែរណាសុទ្ធសឹងតែជាមនុស្សអាត្មានិយមទេទៅវត្តដើម្បីអញទេប៉ុន្តែអ្នកសប្បុរសលោកធ្វើព្រោះលោកមានមេត្តាចិត្តចំពោះអ្នកដទៃយូរមានអ្នកសប្បុរសមួយយូរមានអ្នកសប្បុរសមួយក្រៅពីនឹងសត្វតពួនអ្នកសាសនាសត្វតពួនអ្នកអញយមទាំងអស់ហើយព្រះសម្មាសម្ពុទ្ធអ្នកធម៌លោកលះបង់ភាពអាត្មានិយមពួកអាត្មានិយមវាអត់មានទេអត្តាគ្មានទេពលឹងគ្មានទេងាប់ហើយទៅមុខទៀតគ្មានទេអ្នកណាយល់ថាងាប់ហើយកើតមកវិញមិនចាទិដ្ឋិសល់តែបច្ច័យដែលជារលកសញ្ញាដើម្បីផ្គុំជាជីវិតថ្មីដែលមិនមែនយើងទេវាសល់បច្ច័យពីយើងទៅកើតសត្វថ្មីប៉ុន្តែមិនមែនយើងទេដោយសេចក្តីប្រកាន់ថាមានយើងនេះហើយដែលធ្វើឲ្យសត្វលោកមានទុក្ខត្រឡប់មករឿងខូវេវិញដើម្បីសរុបអំពីមាគ៌ានៃជីវិតថាតើបុគ្គលគួររស់នៅក្នុងផ្លូវណាដើម្បីឲ្យពេញតួជាមនុស្សណាដែលអ្នកប្រាជ្ញបណ្ឌិតលោកឲ្យតម្លៃទី1គឺរស់ខូវេថាមនុស្សត្រូវតែរស់ព្រះសម្មាសម្ពុទ្ធលោកសម្ដែងថាដើម្បីរស់មនុស្សត្រូវមានបច្ច័យ4ដើម្បីបានបច្ច័យ4តាមខូវេគាត់ថាប្រើតែរាងកាយទៅគឺគ្រប់គ្រាន់ហើយប៉ុន្តែខូវេថាបើមនុស្សប្រើតែរាងកាយមនុស្សអត់ទាន់គ្រប់លក្ខណៈទេមនុស្សត្រូវប្រើបេះដូងមនុស្សត្រូវមានមโนសញ្ចេតនាជ្រាលជ្រៅចំពោះមនុស្សផងគ្នាដើម្បីពង្រីកមโนសញ្ចេតនាបានណាបងប្អូនគាត់តែមនុស្សយល់ធម៌មនុស្សយល់ពីដំណើរធម្មជាតិមើលឃើញកូនគេកូនអញដូចគ្នាមើលឃើញអញឃើញហើយដូចគ្នាបាត់ភាពអាត្មានិយមកើតចេតរភាពបងប្អូនអាណិតមេត្តាមិនមែនក្នុងក្របខ័ណ្ឌប្រទេសទេបងប្អូនក្របខ័ណ្ឌពិភពលោកហ្មងអាណិតទាំងយួនអាណិតទាំងឡាវអាណិតទាំងសៀមនឹងទៀត
អាណិតទាំងអ្នកធ្វើបាបយើងទៅទៀតពួកអីព្រោះលោកដឹងថាមនុស្សណាក៏ចង់បានសុខដែរប៉ុន្តែគ្នានាំមុខទៅដោយអវិជ្ជាបានជាវាកាប់ចាក់គ្នាពេញសង្គមហ្នឹងវាអត់យល់ពីធម៌អញ្ចឹងតាមខូវេមនុស្សត្រូវរស់នៅប្រកបជាមួយនឹងសេចក្តីស្រឡាញ់ដើម្បីពង្រីកសេចក្តីស្រឡាញ់ខូវេគាត់និយាយថាមនុស្សត្រូវប្រើខួរក្បាលអានឹងចូលដល់ម៉ាញហ្នឹងគឺចិត្តគាត់ហៅ mental ហ្នឹងគឺចិត្តដែលមកធ្វើការជាមួយខួរក្បាលមានតែមโนសញ្ចេតនាខ្វះការពិចារណាដោយព្រះសម្មាសម្ពុទ្ធលោកប្រាប់ថាធ្វើបុណ្យមិនប្រកបជាមួយនឹងបញ្ញាអានឹងជួនកាលឲ្យទោសមកវិញឧទាហរណ៍មានលុយចេះតែចែកអ្នកសុំទានមានលុយចេះតែចែកអ្នកសុំទានដោយចិត្តល្អពេកអាអ្នកសុំទាននេះវាកាន់តែកើតច្រើនឡើងដល់ពេលយូរសួរទីអ្នកសុំទានឥឡូវកាន់តែច្រើនប៉ុន្តែគាត់នឹងជាហេតុអានេះឲ្យនឹងជាហេតុនាំឲ្យកើតអ្នកសុំទានច្រើនអានឹងគេហៅធ្វើបុណ្យមិនប្រកបជាមួយនឹងបញ្ញាអញ្ចឹងបានខូវេគាត់និយាយថាមានតែសេចក្តីស្រឡាញ់ខ្វះការពិចារណាខ្វះឧត្តមគតិមិនទាន់คล้ายទៅជាមនុស្សគ្រប់លក្ខណៈទេមានលក្ខណៈ3យ៉ាងនឹងហើយតាមខូវេគាត់និយាយថាមិនទាន់គ្រប់លក្ខណៈជាមនុស្សទៀតមិនទាន់គ្រប់ទៀតទី1បានធ្វើការដើម្បីរស់ហើយទី2បានធ្វើការដើម្បីមโนសញ្ចេតនាហើយទី3បានរៀនសូត្រមុខវិជ្ជាបច្ចេកទេសចេះពិចារណាចេះជំនាញពិតប្រាកដហើយក៏ប៉ុន្តែនៅតែមិនគ្រប់គ្រាន់ជាមនុស្សទៀតការងារទី4គឺការងារបម្រើឧត្តមគតិដែលជាការងារសំខាន់បំផុតដែលជាតម្លៃពិតប្រាកដរបស់មនុស្សគឺការងារបន្សល់ទុកជាស្នាដៃពេលដែលខ្លួនស្លាប់ទៅនោះខ្លួនបានសល់អ្វីនៅលើផែនដីឲ្យមនុស្សចំនួនក្រោយប្រើស្នាដៃរបស់ខ្លួនបានទៅជាប្រយោជន៍ដំណាក់កាលទាំង4ហ្នឹងទើបគ្រប់តម្លៃជាមនុស្សទី1មនុស្សត្រូវតែដើម្បីរស់បើអត់រស់ទៅអីកើតប៉ុន្តែបើរស់គ្មានមโนសញ្ចេតនាគ្មានសេចក្តីស្រឡាញ់មេត្តាករុណាដែលព្រះសម្មាសម្ពុទ្ធសម្ដែងអំពីព្រហ្មវិហារធម៌4យ៉ាងមិនគ្រប់លក្ខណៈជាមនុស្សទេប៉ុន្តែបើមានតែសេចក្តីស្រឡាញ់មានតែព្រហ្មវិហារធម៌អត់មានបញ្ញាដោយព្រះសម្មាសម្ពុទ្ធសម្ដែងថាធ្វើបុណ្យអត់ប្រកបដោយបញ្ញាជួនកាលឲ្យអតិនវៈឲ្យជាទោសចំណែកលោកខូវេគាត់និយាយថាទោះបីជាពួកគេមានបច្ចេកទេសមានចំណេះដឹងទូទៅទូលំទូលាយយល់ដឹងពីនយោបាយយល់ដឹងពីសង្គមយល់ដឹងពីបញ្ហាទូទៅជំវិញជីវិតក៏ដោយក៏ប៉ុន្តែមិនទាន់គ្រប់គ្រាន់ជាមនុស្សទេចាំមើលថាតើពេលដែលគេស្លាប់ទៅសល់អ្វីជាស្នាដៃបន្សល់ទុកឲ្យមនុស្សចំនួនក្រោយប្រើបានជាប្រយោជន៍សល់គំនិតក៏បានសល់ទស្សនៈក៏បានសល់របស់របរឲ្យគេប្រើប្រាស់ក៏បានសល់ដូចជាអង្គរវត្តក៏បានសល់ជាទស្សនៈទៅភៅស្អីជាគំនិតសល់ជាសង្គមជាស្នាដៃដែលពួកគេខិតខំកសាងទុកឲ្យកូនចៅចំនួនក្រោយក៏បានដោយចេតនារបស់បុគ្គលហ្នឹងក្នុងការផ្ដល់ឲ្យមនុស្សចំនួនក្រោយបុគ្គលប្រភេទហ្នឹងទើបคล้ายទៅជាមនុស្សពេញលក្ខណៈទី1គឺគាត់ត្រូវតែរស់បើអត់រស់ទៅអីទៀតកើតទេប៉ុន្តែរស់ខ្វះមโนសញ្ចេតនាខ្វះព្រហ្មវិហារធម៌ខ្វះសេចក្តីស្រឡាញ់មេត្តាករុណាមុទិតាឧបេក្ខាមនុស្សមិនទាន់ពេញលក្ខណៈជាមនុស្សទេប៉ុន្តែបើមានតែមโนសញ្ចេតនាអញ្ចឹងវាខ្វះអាការយល់ដឹងដោយព្រះសម្មាសម្ពុទ្ធលោកសម្ដែងថាធ្វើបុណ្យអត់ប្រកបជាមួយនឹងបញ្ញាអញ្ចឹងខូវេគាត់និយាយថាមនុស្សត្រូវមានបញ្ញាមួយទៀតបើមានតែត្រឹមប៉ុណ្ណឹងអត់ទាន់គ្រប់គ្រាន់ទៀតត្រូវឆ្លងកាត់ដំណាក់កាលទី4ដំណាក់កាលទី4ពេលដែលវាងាប់ទៅសល់អីអ្នកតើតែបំពេញលក្ខខណ្ឌទាំង4ហ្នឹងទើបជីវិតរបស់មនុស្សណាពេញលក្ខណៈជាមនុស្សប៉ុន្តែបងប្អូនមើលសង្គមខ្មែរយើងមើលមានពីណាមួយតាំងចិត្តក្នុងការដើរលើផ្លូវហ្នឹងហ៎បងប្អូនហេតុអ្វីបានជាមនុស្សខ្មែរមិនតាំងចិត្តដើរក្នុងផ្លូវហ្នឹងពីព្រោះវាអត់មានពីណាឲ្យតម្រុយវាអត់មានពីណាអូសផ្លូវនៅសាលារៀនក៏អត់អូសនៅផ្ទះក្រុមគ្រួសារក៏អត់អូសតម្រុយហ្នឹងទៅដល់សង្គមដែលវាជួបមិត្តភ័ក្តិវាក៏វាអត់ឲ្យក្នុងផ្លូវហ្នឹងពីព្រោះប្រភពធំ3ជាអ្នកផ្ដល់ទិន្នន័យឲ្យសង្គមទី1សាលាទី2គ្រួសារទី3សង្គមមិត្តភ័ក្តិរបស់វាមជ្ឈដ្ឋានទាំង3ហ្នឹងអត់បានផ្ដល់ទិន្នន័យបែបហ្នឹងទៅឲ្យមនុស្សខ្មែរទេអញ្ចឹងបានជាមនុស្សខ្មែរអត់រស់នៅក្នុងដំណើរបែបហ្នឹងបងប្អូនយើងអប់រំមនុស្សឲ្យរស់នៅក្នុងផ្លូវបែបហ្នឹងឧបមាថា1000នាក់បានតែមួយចុះក្នុងស្រុកយើង4ដល់10លាននាក់តើបានប្រមាណមនុស្សប្រភេទហ្នឹងអូសសង្គមទៅលឿនណាស់ពួកមនុស្សស៊ីតិចប្រយោជន៍ខ្លួនឯងតិចធ្វើដើម្បីប្រយោជន៍អ្នកដទៃច្រើនបងប្អូនមនុស្សបើបងប្អូនពិចារណាអត់យល់បងប្អូនមើលមនុស្សយន្តឧទាហរណ៍តែខ្ញុំក៏ផលិតមនុស្សយន្តបងប្អូនក៏ផលិតមនុស្សយន្តតែបើខ្ញុំផលិតមនុស្សយន្តមួយមកចង់តែស៊ីពីផែនដីចាំតែកកេពីផែនដីតណ្ហាដើម្បីតែខ្លួនវាចង់សុបាយចង់ដើរលេងទៅរហូតមនុស្សយន្តបងប្អូនសួរអាណាគេបង្កើតមនុស្សយន្តអញ្ចឹងមកមនុស្សយន្តហើយដូចថោកទៀតណាដល់ពេលមានមីងមួយទៀតគាត់បង្កើតមនុស្សយន្តមកដែរមនុស្សយន្តហ្នឹងវាសុំតែមកស៊ីដើម្បីរស់ដូចសុំតែចាក់សាំងដើម្បីរស់គាត់វាធ្វើប្រយោជន៍សម្រាប់សង្គមសេចក្តីស្រឡាញ់ក៏មានច្រើនជាងគេ
ការពិចារណាមានឧត្តមកតេក៏ច្រើនជាងគេពេលដែលវាអស់សង្ខារទៅវាងាប់ទៅវាបែកធ្លាយខណ្ឌទៅវាសល់អីទុកនៅលើផែនដីច្រើនជាងគេសួរបងប្អូនគួរឲ្យសរសើរហ៎បើបងប្អូនផលិតបានមនុស្សយន្តអញ្ចឹងមួយគួរឲ្យសរសើរអូយគួរឲ្យសរសើរណាស់ប៉ុន្តែបើខ្លួនអញវិញអញអត់ធ្វើទេអញអត់ចង់អញ្ចឹងទេអញរស់នៅដើម្បីតែខ្លួនអញមនុស្សអញ្ចឹងបងប្អូនជាមនុស្សរយច្រើនណាស់នៅលើផែនដីហើយមនុស្សអញ្ចឹងខ្លាចងាប់បងប្អូនហេតុអីបានសល់ច្រើនវាកើតក៏ច្រើនហើយវាខ្លាចងាប់ទៀតអញ្ចឹងវាកោនៅលើផែនដីច្រើនហើយមនុស្សអញ្ចឹងនៅកន្លែងណាលាយផែនដីកន្លែងនោះគិតតែពីកកេស៊ីតែហ្មងសង្គមខ្មែរយើងបើអត់ជួយអប់រំប្រជាពលរដ្ឋយើងរស់នៅក្នុងដំណើរត្រែត្រតលើវិថីជីវិតប្រទេសយើងក្លាយទៅជាប្រទេសអន់ថយអញ្ចឹងបានជាពួកយើងប្រឹងផ្ដោតទិន្នន័យជាមូលដ្ឋានក្នុងការពិចារណាឲ្យបងប្អូនដើម្បីឲ្យបងប្អូនក្លាយទៅជាមនុស្សពេញលក្ខណៈប៉ុន្តែមិនងាយទេបងប្អូនណាមិនងាយទេណាការអប់រំមនុស្សការផ្ដោតទិន្នន័យមនុស្សឲ្យដើរតាមផ្លូវល្អហ្នឹងអ្នកប្រាជ្ញបណ្ឌិតលោកពិចារណាឃើញហើយលោកប្រឹងផ្ដោតទិន្នន័យឲ្យអ្នកដែលអត់ពិចារណាឃើញហ្នឹងមិនងាយគាត់ទទួលយកទេណាបងប្អូនពីព្រោះ